ประสมกรุ๊ปนึงจะเรียบสู้ตัวเตสกิจในกระโปรงเตสนาตัวห้องมี HDTV จีบีเซการไปที่ห้องมีปอดเบียนแต่จับดาวปีมองประมวยประกระหดมองปุ่มบุญจริงไงเนาะบ่าเอาทั้งนี้คือเมียนขมบาดตุสุขะชมบานชิมตราร วมในกรมการเงี้ยคือทางหนึ่งเอาชูในปอดเบียนปตอตเตี้ยรวมจังสกไดรีกาปอดเบียนปีตามบรรดาไข่ไปจำเรียบตัวเตสกิจได้ทั้งไงนี่คือทั้งไงดอกปีโรยไข่สราบชนะมาสันปัญญาสะพุทธศาสนาปีปอนประมาณ50 ปีปัตรในทั้งจันดาวสัปดาห์ตีปีไข่กันยาชนะปีปอนดอกใบมิติการปอดเบียนขมบาดสมชูนพิเรตลุกบนตราบรรเทาเอาคนสำหรับลำนังตีม้วนก็คือเตะตรงหนึ่งริรอทำบิบาบานถวยกาอัมพิวเนียสมเอามหาชนเมียนกาเดสาเพียบเงียมสงัดลำนังตีปีกำลังนโกบาลหัดโซมกาเปียซอนติซกนงการในเมียนปฏิกรรมหังษานักลำนังจงกล้าวจอพลอนมาโตเหมือนบานสมัยตรึสมัติไก่ขอดครูนบานเพียกำปงถวยสกรรมเพียบในขนมไข่ประเสนุบานก้นชีบันต้อคือสมปดอจุนเราลุสขาได้จีเนทับที่ใบบันต้อในปอดเมียนปึกษดาบันบัตรเจสิกชนจิตมิตรสถานการณ์นโยบายสตรอกเตอร์ระบอบยื่คือมันมีปัญหาเจ้าลูตีบอมองค์ประชีพรถตามมูลฐานคือบ่มเป็นกิจการเงียระบอบล้วนให้มันตรีดิชกาก็บ่มเป็นการทัดตูนิตีประดาอดมีปัญหาไว้คือดอกกอนุลอยบรรทุกใบยางนากันได้คือทากิจการเปียซอนดิซอกสันดับทรศาสนาคือในแต่ปึงเริงบรรทอดอดาวบากาปีมาเซอร์มันนี่คือในไอกอปิคือกำลังในกบารรอบรอยเนี่ยระบอบสนองการทานในกบารีจัตนิพนมเป็นบ้านจูบจมขณีดำใบทัวกาวักฮัดชีบรรทอตะเตียในจุ่มนิ่งเซ็งแต่เปียปอนตัวหนึ่งกาใครจะกาปีซอนดิซอกสันดับทนอบหรือก็ใครจะซอนดิซอกชีดในเปดมีนการในปัตกรรมหังซานามวยการหลังขยมนิยัยในขนมรูปเก็บตาปัตกรรมหังซาปัสัญจีปัตกรรมหังซาคือกำลังในกบาคือบ่มเป็นกิจการเงี้ยมันทวีกิจการเงี้ยนะได้เลือกลูกควาคาดโดยฉบับบานกำหนดนูลายบาทไทยเมื่อสมัยนี้ยังเคยมีกองกำลังในกบาระบบสนองการทานในกบารีธนีพนมเป็นยังรอบรอยเนี่ยได้ขนมนุ่มมีรถยนต์ดักปันดาลูยังเตรียมเนี่ยขณะในโครงการตุบสกัดไอโฮไฮรถยนต์ผลรถอากีเพย์ประมาณจีมาเพย์เครื่องนำไปผลลดเนี่ยที่เพย์ขนมการในนาได้ปัตตะกอดัดไหลนี่ดัดไหลนู่มันนั่งไงให้รถยนต์อากีเพย์นั่นก็เตรียมเนี่ยในโครงการบังตึกบังกราบวงปัตตะกอโดยพังซาได้มีในทางเกมมันปลากำเลื้องเก็บปลาตักบังเอารถจังตัวไว้เนี่ยนะอันนั้นขนมรูปเพียบเกี่ยวกับหัดซ้อมลำใบเตรียมแหละขณะบังการเลยเอาไว้ก็ได้ก็เชียการได้เตรียมจำจิมมนนะบ้านแผนการระบอบยืนทัวร์tới việc bànสำรักในขนมกรอบคันระบอบฉบับในขนมเป็นอุไอดำจูนสวรรค์ได้เชียแกะสนองการโรงนโกบาลชีดหนึ่งเชียสนองการในสนองการทานนโกบาลชีดบานปรับทานนี่คือเชียเพียรกิจระบอบนโกบาลในขนมกาเปียสันติศพสันดับทนอบจูนระบอบปอนประชีพรัฐเชียพิเศษคือประเทศเชียยืงแต่งมูแต่รองวิจิตุนิติจำใบจากระบอบนโกบาลเอานโกบาลหนึ่งปราพิบอัตมุดเอาออกปีลัตเพียบในขนมการในนาได้ปฏิกรรมนุกัดล้างหายปฏิกรรมนุ่นวมมามีการปะตรงกันคดีปัจจุบันต่อทนายสมสดับการกู้บัญชีคลายระบอบไอดอมจูนสวรรค์แกะสนองการโรงนกบาลชีดหนึ่งชีสนองการในสนองการทานนกบาลริจทนีพนมเป็นบันกูได้ในการโชว์เชิงระบอบกองกำลังบ่เยอะให้เอากองกำลังบ่เยอะสกอลอมปีแพทย์ในกลุ่มโดยโชว์ในปีเมียนปรานบัตรการคือยืงหายอนุวัตบานมีประสิทธิภาพโดยเฉพาะขนมกูน้องในใบไทยราซ่อนซบสวัสดิภาพในขนมริจนีพนมเป็นบ่เยอะในใบชีวิตใส่ผมพดคือการไทยราซ่อนซบสวัสดิภาพชุดพิชิตปรอดในขนมตู้เตียริจนียืงถึงมูลคือส้มเอากำลังทั้งอ้อบังการชันเตะในมันเนสกาในอาชีพในวิชีชีวิตระบอบยืมดำไปถิ่นเนี่ยนงการเรียบจำซ่อนซบสวัสดิภาพจูนดอกพิชิตปรอดยืงแต่งริจนีบ่เยอะมาตัวเรือสกชนจิตีมิตรนี้ผมเป็นเชียเลือกตีมวยเตะได้กองกำลังในกบานทัวกาหัดซ้อมให้ยุ่งตามไอดอมจูนสวรรค์บายดังทานนี่คือชีการหุ่มลึกลังเว้งเนื้อเมรีดได้ทรอบฟักหัดการปีกระลองตื่นปันเหมือนมีในท่าต่อแต่เมียนขณะปัจจุบันกรุงทัวปัตกรรมบานกำลังในกบาลังลูกปากเกิดครมในใบปากกราบหรือก็การปีซอนในซอกได้ตามเปิดคือมีจุ่มเนียนนี่เชียชีประจำแต่ดองระบบกำลังสมัติเกิดแตงกำลังสมัติเกิดในโกบาแตงกองเรียบวดฮัดสมใบแต่โยธีนั้นก็มีจุดยืนหนึ่งได้ปัจจัยเกี่ยวปลายโยธีในขนมการในน่ะได้วิทุนโง่การล้างทุนโง่บ่าเอาคนให้สมจุดจูนได้ทาริรถทาปิบากัมพูชี
ដែលនៅតែមាននិរន្តរភាពមកដល់ពេលនេះដដែលហ្នឹងគឺបានចេញសេចក្តីថ្លែងការណ៍មួយអំពីវិនិយោគឲ្យបងប្អូនសាធារណជនទាំងអស់បន្តរក្សាភាពស្ងប់ស្ងៀមស្ងាត់ហើយបំពេញកិច្ចការងាររបររកស៊ីចិញ្ចឹមជីវិតធម្មតាទៅហើយអ្នកនយោបាយលោកនឹងដោះស្រាយស្ថានភាពនយោបាយជាមួយគ្នាដោយសន្តិវិធីជាបន្តទៀតរាជរដ្ឋាភិបាលបានអំពាវនាវឲ្យកម្លាំងសមត្ថកិច្ចទាំងអស់ហ្នឹងបំពេញតួនាទីរបស់ខ្លួនឲ្យស្របទៅតាមវិជ្ជាជីវៈហើយគោរពទៅតាមបទដ្ឋានរបស់ច្បាប់ហើយម្យ៉ាងទៀតត្រូវប្រើភាពអត់ធ្មត់ឲ្យអស់ពីលទ្ធភាពជាទីបំផុតក្នុងករណីណាមួយដែលមានបាតកម្មកើតឡើងហើយវាប៉ះទង្គិចគ្នាណាហើយរាជរដ្ឋាភិបាលក៏បានអំពាវនាវឲ្យសិស្សនិស្សិតទាំងអស់បន្តហៅថាការសិក្សារបស់ខ្លួនបន្តទៀតទៅមិនចាំបាច់មានការព្រួយខ្វល់ខ្វាយនោះឡើយចំពោះអង្គការក្រៅរដ្ឋាភិបាលវិញក៏រាជរដ្ឋាភិបាលអំពាវនាវឲ្យរក្សាជំហរជាស្ថាប័នអព្យាក្រឹតទៅតាមលក្ខន្តិកៈរបស់ខ្លួនដែលតម្កល់នៅក្រសួងមហាផ្ទៃចំពោះបណ្ដាញផ្សព្វផ្សាយព័ត៌មានផ្សេងជាពិសេសគឺបណ្ដាញទំនាក់ទំនងសង្គមដែលហៅថា Facebook ហ្នឹងត្រូវធ្វើយ៉ាងដូចម្ដេចផ្សព្វផ្សាយចែករំលែកព័ត៌មាននោះឬការអធិប្បាយឲ្យពិតប្រាកដនិងមានប្រភពមួយច្បាស់លាស់កុំឲ្យជាការផ្សព្វផ្សាយចែករំលែកព័ត៌មានអត់មានប្រភពច្បាស់លាស់ហើយមានចរិតលក្ខណៈបំផិតបំភ័យបំភាន់បំប៉ោងស្ថានភាពឲ្យវាកាន់តែតានតឹងទៅបាទដូច្នេះសូមអនុញ្ញាតបញ្ចប់តែត្រឹមនេះសិនទៅចុះនេះគឺជាការត្រៀមលក្ខណៈនោះទេមិនមែនជាការបំប៉ោងស្ថានភាពឬក៏មិនមែនជាការដំឡើងសាច់ដុំដាក់គ្នាទៅវិញទៅមកនោះទេពីព្រោះយើងឃើញថាគណៈបកសង្គ្រោះជាតិដែលលោកសូមអនុញ្ញាតធ្វើបាតកម្មឬមហាបាតកម្មហ្នឹងគឺឲ្យលោកបានសមអីមួយចំនួនវឹកវើបាតកោរបស់ខ្លួនមួយចំនួនអញ្ចឹងដល់ពេលសមត្ថកិច្ចលោកធ្វើនេះគឺមិនមែនមានន័យថាទៅអួតដំឡើងសាច់ដុំដាក់គ្នាទៅវិញទៅមកទេគ្រាន់ថាត្រៀមលក្ខណៈនៅក្នុងការការពារសន្តិសុខសម្រាប់ធ្នាប់ជូនដល់បងប្អូនប្រជាពលរដ្ឋឬក៏អ្នកវិនិយោគទុននៅក្នុងប្រជាជាតិកម្ពុជាតែប៉ុណ្្នឹងឯងក្នុងករណីណាមួយដែលបាតកម្មនោះកើតឡើងហើយមានជនឆ្លៀតឱកាសនោះគេបារម្ភអំពីជនឆ្លៀតឱកាសហើយអ្នកដឹកនាំបាតកម្មលោកគ្រប់គ្រងអត់បានអាហ្នឹងវាជារឿងមួយដែលសមត្ថកិច្ចទទួលខុសត្រូវរាជរដ្ឋាភិបាលទទួលខុសត្រូវតែប៉ុណ្្នឹងទេបាទអរគុណឥឡូវបន្ទាប់ពីបញ្ចប់រឿងនេះខ្ញុំបាទសូមបង្វែរអារម្មណ៍ទូសកម្មរបស់យើងទៅកាន់ខេត្តព្រះសីហនុនោះវិញម្ដងគឺលោកអ្នកធ្លាប់បានជ្រាបរួចមកហើយថាតកតូនករណីប្លន់នោះគឺពេលខ្លះនោះសមត្ថកិច្ចចាប់បានពេលខ្លះនោះគឺចាប់មិនបានទេហើយជាក់ស្ដែងសម្រាប់ប្រហែលថ្ងៃទី31កន្លងមកនេះគឺសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនទៅលើក្រុមចៅដែលមាន2នាក់ហើយក្នុងម្នាក់នោះគឺចាប់បានបន្ទាប់ពីគេបានធ្វើសកម្មភាពប្លន់ទៅលើយុវជន2នាក់ដែលបន្ទាប់ពីយុវជនទាំង2នាក់នោះគឺបានជិះម៉ូតូ Scoopy 014បានមានទាំងជែកមានទាំងធូបទៀនអីជាហោហែនោះកំពុងតែលាបំណន់បាទលាបំណន់នៅកន្លែងអាស្រមកន្លែងដែលបន្ទាប់ពីពួកគេបានប្រឡងជាប់បាទហើយបន្ទាប់ពីនោះគឺបានចូលធ្វើសកម្មភាពវាយប្លន់តែម្ដងហើយក្នុងការវាយប្លន់នោះគឺមិនមានជាកភ្លើងជាកបាត់អីទេដល់ចឹងទៅខាងពួកគាត់ជាជនរងគ្រោះនោះក៏បានតបតទៅវិញបាទតបតទៅវិញហ្នឹងធ្វើឲ្យជនម្នាក់ហ្នឹងរត់បាត់ទៅហើយនៅសល់ម្នាក់ទៀតត្រូវបានចាប់ខ្លួនហើយបើតាមការដឹងពីលោកអនុសេនីយ៍ឯកផលផុសស្ដាដែលជាអធិការក្រុងប្រសិទ្ធនោះគឺលោកបានបញ្ជាក់ថាករណីខាងលើនេះគឺបានកើតឡើងនៅវេលាម៉ោង15ត្រូវនឹងម៉ោង3:20នាទីរសៀលថ្ងៃទី31ខែសីហាកន្លងមកនៅចំណុចវិមានឯករាជ្យដែលស្ថិតក្នុងក្រុមទី12ភូមិ2សង្កាត់លេខ3ក្រុងប្រសិទ្ធនុជនរងគ្រោះដែលត្រូវបានគេប្លន់យកម៉ូតូឬគឺបានស្គាល់ឈ្មោះថាថាច់លីអ៊ីងអាយុ18ឆ្នាំមានទីលំនៅក្នុងភូមិទី26សង្កាត់3ក្រុងប្រសេនុខេត្តប្រសេនុនិងម្នាក់ទៀតគឺឈ្មោះថាសម្បូរមូរ៉ាភេទប្រុសអាយុ16ឆ្នាំរស់នៅក្នុងភូមិឃុំកើតហេតុជាមួយគ្នាហើយជនរងគ្រោះទាំងពីរនាក់នោះគឺបានធ្វើដំណើរតាមម៉ូតូមួយគ្រឿង Max Scoopy 2014ពណ៌សស៊េរីខាងលើគ្មានស្លាកលេខទេព្រោះទើបបន្ទិញបាទជនសង្ស័យម្នាក់ទៀតក្នុងចំណោម2នាក់ដែលបានចាប់ខ្លួននោះមានឈ្មោះថារ៉ារីអាយុ32ឆ្នាំបាទអាយុរៀងចាស់ហើយមានស្រុកកំណើតនៅភូមិឃុំកំពង់ក្រពើស្រុកខេត្តព្រៃវែងនោះបាទបច្ចុប្បន្នស្នាក់នៅក្នុងលើទូកនេសាទក្នុងតំបន់ទំនប់រលកបានហើយចំណែកជនសង្ស័យម្នាក់ទៀតនោះគឺបានរត់គេចខ្លួនបាត់ហើយបន្ទាប់ពីជនរងគ្រោះបានប្រវាយបតប់ទៅលើជនសង្ស័យនោះបើតាមការអាងពីជនរងគ្រោះបន្ថែមគឺបងអូនបានបញ្ជាក់ឲ្យដឹងថានៅមុនពេលកើតហេតុនោះពួកគាត់បានទិញធូបមានទៀនមានអីចឹងដើម្បីធ្វើការលាបបំណន់បន្ទាប់ពីប្រឡំបាក់ដប់ជាប់ហើយស្រាប់តែជនសង្ស័យ2នាក់បានដើរចូលមកវាយនឹងដណ្ដើមយកសោម៉ូតូបំរុងប្លន់តែម្ដងតែដោយឃើញជនសង្ស័យគ្មានការ
កាន់អាវុធនៅក្នុងដៃនេះក៏បានតបតទៅវិញផងដែរហើយក្នុងចំណុចនោះដែរគឺបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចកំពុងធ្វើការកសាងសំណុំរឿងនិងសាកសួរបន្ថែមពីមុខសញ្ញាដែលបានរួចគេចខ្លួនថាតើទៅស្នាក់នៅណាឬមានប្រវត្តិមកពីណាមានគ្នាប្រមាណអ្នកទៀតដើម្បីធ្វើសកម្មភាពប្លន់នោះហើយនឹងបន្តនឹងធ្វើចាត់ការទៅតាមនីតិវិធីជាបន្តទៀតសម្រាប់នៅក្នុងខេត្តពិសេសនោះបាទទូរទស្សនិកជនជាទីមេត្រីយើងនិយាយអំពីការចាប់ខ្លួនការបង្ក្រាបនៅពេលសកម្មភាពរបស់ជនដៃដល់កំពុងតែធ្វើនាំឲ្យអខានដល់សកម្មភាពមិនបានសម្រេចរបស់ជនប្រព្រឹត្តបទល្មើសអាហ្នឹងគេហៅថាកាលណាធ្វើមិនបានសម្រេចដោយសារតែគេមកបង្ក្រាបឬក៏អធិពលណាមួយមករារាំងគេហៅថាជាការប៉ុនប៉ងគេចាត់ប្រកាសពីបទប៉ុនប៉ងហើយបទល្មើសនេះបើយោងទៅតាមសេចក្តីរាយការណ៍គឺយើងអាចនិយាយជាបឋមថាបទល្មើសលួចដោយមានស្ថានពន្ធទោសមានន័យថានៅពេលដែលយើងទៅលួចទ្រព្យសម្បត្តិរបស់គេទៅយកម៉ូតូស្កូពីរបស់គេយើងប្រើអំពើហិង្សាវាយតប់លើគេបាទហើយមួយទៀតសម្រាប់ជនរងគ្រោះដែលវាយតប់មកលើជនប្រព្រឹត្តបទល្មើសយើងសួរថាតើគាត់អាចត្រូវគេចោទប្រកាន់ពីបទប្រើហិង្សាដោយចេតនាទេពីព្រោះគាត់ប្រើកណ្ដាប់ដៃឬក៏ជើងឬក៏ដបងអីទៅវាយអ្នកប្រព្រឹត្តបទល្មើសណាហើយកន្លែងហ្នឹងគឺមិនអាចចោទប្រកាន់គាត់បានទេដោយសារតែវាគឺជាសិទ្ធិស្វ័យប្រវត្តិមួយដែលច្បាប់អនុញ្ញាតឲ្យគេហៅថាការការពារខ្លួនឲ្យស្របច្បាប់ពាក្យបច្ចេកទេសហៅថាកិច្ចការពារធម្មមានរូបណានៅពេលដែលអង្គើអយុធធម៌ណាមួយធ្វើមកលើយើងធ្វើទៅលើទ្រព្យសម្បត្តិរបស់យើងគឺយើងមានសិទ្ធិតែម្ដងប៉ុន្តែការការពារខ្លួននឹងឲ្យវាសមាមាត្រទៅនឹងទង្វើដែលជនប្រព្រឹត្តនោះប្រព្រឹត្តមកលើយើងផងបើយើងជ្រុលខ្លាំងពេកគឺអត់បានទេបាទប៉ះពាល់នឹងច្បាប់ទៀតបន្ថែមទៀតអរគុណអញ្ចឹងសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបន្តិចទៀតយើងខ្ញុំផ្ដល់ជូនព័ត៌មានជាបន្តទៀតបាទ